Account Facebook មួយ ទំលាយ ខ្ទេច ខ្ទី គ្មាន សល់ ពី គ្រូ ជោគជ័យ ប៊ុន ផាក មាន ខ្សែ ធំ ធំ នៅ តុលាការ និង ត្រៀម ប្តឹង យក ខាង ប្រុស ដាក់ គុក វិញ បង ប្អូន ជា ទី គោរព រាប់ អាន ពាក់ព័ន្ធ ជាមួយ នឹង គ្រូ ប៊ុន ផាក នេះ នៅ ពេល ដែល យក ប្រពន្ធ គេ និង យក ទ្រព្យ សម្បត្តិ និង ចង់ បាន គ្រប់ យ៉ាង រួច ទៅ ហើយ នៅ ពេល នេះ ផង ដែរ លោក គ្រូ នេះ ធ្លាប់ តែ និយាយ នៅ ពាក្យ ល្អ ល្អ និង ដាស់ តឿន ដល់ ប្រជា ជន និង យុវជន ឲ្យ មាន សីលធម៌ និង ក្រម សីលធម៌ និង មិន ត្រឹម តែ ប៉ុណ្ណោះ ឲ្យ មាន គុណធម៌ ប៉ុន្តែ អ្វី ដែល ចំពោះ រឿង ហួស ចិត្ត នោះ វិញ គាត់ ធ្លាប់ បាន តែ ធ្វើ ការ អប់រំ គេ ប៉ុន្តែ គាត់ មិន អាច អប់រំ ខ្លួន ឯង បាន ដោយ គាត់ នឹង ហាក់ បី ដូច ជា គ្រូ ដែល គ្មាន គុណធម៌ បាត់ ទៅ ហើយ ដណ្ដើម ប្រពន្ធ គេ ញុះ ញង់ ឲ្យ ប្រពន្ធ គេ លាក់ ទ្រព្យ សម្បត្តិ ពី ប្តី ដើម្បី ប្រមូល យក ធ្វើ ជា កម្ម សិទ្ធិ ជាមួយ នឹង ភរិយា គេ យ៉ាង ណា ក៏ ដោយ ចំពោះ គ្រូ ប៊ុន ផាក នេះ ផង ដែរ ពក កំពុង តែ ខ្លាច ទៅ ជា ប្រធាន បត យ៉ាង ក្តៅ គគុក ដែល ខ្លួន ឯង នឹង ចេះ តែ អប់រំ គេ តែ អប់រំ ខ្លួន ឯង មិន បាន នេះ ជា រឿង មួយ ដ៏ គួរ ឲ្យ សោក ស្ដាយ បំផុត ដែល ពាក្យ ចាស់ លោក តែង តែ ពោល ថា ពុត គ្រូ កំ ត្រាប់ ច្បាប់ គ្រូ ចាំ យក ករណី គ្រូ នេះ គឺ កំពុង តែ ខ្លាច ទៅ ជា រឿង មួយ ក្តៅ គគុក ដែល ខ្លួន នឹង អះ អាង ថា ខ្លួននឹង មាន ខ្សែ ធំ ធំ ណាស់ នៅ តុលាការ មាន ខ្សែ ធំ ធំ ណាស់ នៅ កន្លែង ផ្សេង ផ្សេង ទៀត ប៉ុន្តែ យ៉ាង ណា ក៏ ដោយ យើង សង្ឃឹម ថា ច្បាប់ ស្រុក ខ្មែរ នឹង មិន លើក លែង ចំពោះ អ្នក មាន ខ្សែ នឹង ខ្នង ពី ព្រោះ ថា ច្បាប់ បង្កើត មក គឺ សម្រាប់ មនុស្ស ទូ ទៅ មិន មែន សម្រាប់ តែ មនុស្ស មាន ខ្សែ នឹង មាន ខ្នង ទេ សូម រំលឹក ផង ដែរ ថា នៅ ក្នុង ថ្ងៃ ទី 4 ខែ ធ្នូ ឆ្នាំ 2021 គ្រូ ប៊ុន រស្មី ហៅ ប៊ុន ផាក ដែល គេ ស្គាល់ ថា ជា អ្នក ជំនួញ និង គ្រូ ជោគជ័យ មួយ រូប ដែល ថ្មី ថ្មី នេះ លោក បាន តាំង ខ្លួន ជា មេ ទេវី ត្រូវ បាន នគរ បាល ព្រហ្ម ទណ្ឌ កម្រិត ស្រាល នៃ ស្នង ការដ្ឋាន នគរ បាល រាជធានី ភ្នំ ពេញ ឃាត់ ខ្លួន និង បញ្ជូន ទៅ កាន់ តុលាការ លោក ប៊ុន រស្មី ហៅ ប៊ុន ផាក គឺ នេះ គឺ បង្ក ឲ្យ មាន ការ ខូច ខាត នាំ ឲ្យ ប៉ះ ពាល់ ដល់ ផល ប្រយោជន៍ នឹង កិត្តិយស សេចក្តី ថ្លៃ ថ្នូរ របស់ ខ្ញុំ បាទ បន្ត ទៀត អាស្រ័យ ដោយ បាន ជម្រាប ជូន ខាង លើ សូម លោក មេត្តា ទទួល យក ពាក្យ បណ្ដឹង របស់ ខ្ញុំ បាទ ដោយ ក្តី អនុគ្រោះ យ៉ាង ណា ក៏ ដោយ ចំពោះ ការ សរសេរ បន្ត បន្ទាប់ ទៀត នៅ ល្ងាច ថ្ងៃ ទី 4 ខែ ធ្នូ ឆ្នាំ 2021 នេះ ទន្ទឹម នឹង គ្នា នេះ ផង ដែរ ថ្ងៃ ដដែល ស្រាប់ តែ មាន គណនី Facebook មួយ ឈ្មោះ ថា ផុន សុផល បាន រៀប រាប់ ភ្ជាប់ ជាមួយ នឹង ខ្លឹម សារ ចំចំ បែប នេះ ទៅ កាន់ តុលាការ ដើម្បី ចង់ ឲ្យ រឿង ពិត នៅ ពី ក្រោយ លោក ប៊ុន ផាក កុំ ឲ្យ មហា ជន អស់ ជំនឿ ត ទៅ ទៀត លឺ ថា ដល់ លែង លោក គ្រូ ជោគជ័យ ហើយ សូម មេត្តា ឯក ឧត្តម រដ្ឋ មន្ត្រី ក្រសួង យុត្តិធម៌ ពិនិត្យ បញ្ហា នេះ ផង ជា វាង ការ លុប បំបាត់ នីតិធម៌ នៃ បទ ល្មើស គ្មាន ប្រសិទ្ធភាព ពិសេស សូម ឲ្យ អ្នក នាំ ពាក្យ អัยការ អម សាលា ដំបង រាជធានី ភ្នំ ពេញ ចេញ មក ថ្លែង ការ បញ្ជាក់ និង ឆន្ទានុ សិទ្ធិ របស់ តុលាការ ឬ បាន ជា ធ្វើ បែប នេះ ក្រោយ ពី ថ្ងៃ ទី 4 ខែ ធ្នូ ឆ្នាំ 2021 ដដែល នេះ account គណនី Facebook មួយ ដែល មាន ឈ្មោះ ថា ពិជ័យ ស្លាបកា បាន ទម្លាយ រឿង រ៉ាវ លោក គ្រូ ប៊ុន ផាក ចេញ ពី គុក ដោយ អះ អាង ថា លោក នឹង មាន ខ្សែ ខ្នង ធំ ធំ ខ្លាំង ណាស់ នឹង គ្មាន នរណា ម្នាក់ អាច ធ្វើ អ្វី គាត់ បាន ទេ ដោយ ភ្ជាប់ ជាមួយ នឹង រូប ភាព និង សារ បែប នេះ យ៉ាង ច្រើន សន្ធឹក សន្ធាប់ ដោយ លើក ឡើង ថា ហួស ចិត្ត ទេ បង ប្អូន លោក គ្រូ ជោគជ័យ អះ អាង ថា ខ្លួន នឹង មាន ខាង លើ នឹង នៅ សាលា ក្រុង គឺ ក្រសួង មហា ផ្ទៃ យុត្តិធម៌ និង ពន្ធនាគារ សុទ្ធ តែ គ្នា ខ្នង របស់ គាត់ ទេ ចង់ ដល់ ណា ក៏ អត់ ប្រយោជន៍ ដែរ ហើយ ខាង ប្រុស នឹង ប្តឹង ឲ្យ គាត់ នឹងឯងជាប់គុក 5 ឆ្នាំ វិញ នឹង សូម មើល លោក គ្រូ បញ្ឆេះ ប្រពន្ធ គេ ទៅ គឺ បញ្ឆេះ នោះ បញ្ឆេះ ថា តើ សម ជា មនុស្ស ប្រុស ទេ រង ចាំ មើល ថា ច្បាប់ អាច ធ្វើ អ្វី លោក គ្រូ នេះ បាន រួច មក ប្រិយ មិត្ត ឃើញ ផុស ចំពោះ ពិជ័យ ស្លាបកា រួច មក ក៏ មាន អ្នក ខឹង យ៉ាង ខ្លាំង និង មាន ករណី ចំពោះ បញ្ហា ដែល ចាស់ កំហឹង គឺ មិន ពេញ ចិត្ត ជាមួយ នឹង ទង្វើ របស់ លោក គ្រូ ប៊ុន ផាក ឡើយ នឹង សូម ឲ្យ មាន យុត្តិធម៌ ផង ដោយ ម្នាក់ ម្នាក់ គឺ និយាយ មិន ដាច់ ពី មាត់ អំពី យុត្តិធម៌ និង យុត្តិធម៌ ដូច្នោះ ព័ត៌មាន នេះ មាន ប៉ុណ្ណឹង
ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like